ម្ដេចបាទមានបន្ទូលថាសន្តិភាពបានដោយការចរចាគឺប្រសើរជាងសង្គ្រាមគ្មានទីបញ្ចប់នៅក្នុងបទសម្ភាសន៍ជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយ CBS សម្ដេចបាទ Francisco បានមានបន្ទូលថាសន្តិភាពដែលបានមកដោយសារការចរចាគឺវាប្រសើរជាងសង្គ្រាមដែលបន្តកើតមានឡើងជាបន្តបន្តដោយគ្មានការវេលាបញ្ចប់នៅក្នុងបទសម្ភាសន៍នោះសម្ដេចបាទក៏បានឆ្លៀតពេលអំពាវនាវឲ្យបញ្ចប់សង្គ្រាមនៅអ៊ុយក្រែនហ្គាហ្សានិងជុំវិញពិភពលោកសម្ដេចបាទមានបន្ទូលថាប្រជាម្ចាស់តែងតែគាំទ្រជានិច្ចហើយតែងតែលើកទឹកចិត្តឲ្យមនុស្សជាតិដោះស្រាយបញ្ហាបញ្ចប់បញ្ហាឬក៏សង្គ្រាមដោយការចរចាសម្ដេចបាទមានបន្ទូលថាសង្គ្រាមមិនថាវាកើតឡើងនៅអ៊ុយក្រែននៅហ្គាហ្សាឬក៏ប្រទេសដទៃទៀតទេគឺតែងតែផ្ដល់ផលមួយគត់គឺការបំផ្លិចបំផ្លាញសម្ដេចបាទបញ្ជាក់ថាសូមប្រទេសនានាកំពុងមានសង្គ្រាមសូមបញ្ចប់សង្គ្រាមសូមគប់គ្នាសម្លឹងរោគច្រកនៃការចរចានិងស្វែងរកសន្តិភាពសម្ដេចបាទដែលបានចរចាគឺប្រសើរជាងសន្តិសុខសន្តិភាពដែលបានចរចាគឺប្រសើរជាងសង្គ្រាមដែលគ្មានទីបញ្ចប់សម្ដេចបាទបានស្នើឲ្យគ្រប់ទីកន្លែងដែលកំពុងតែធ្វើសង្គ្រាមរួមគ្នាគ្រប់ភាគីបញ្ចប់ចំនួននិងជ្រើសរើសផ្លូវនៃការចរចាសម្ដេចបាទបានមានបន្ទូលថាសង្គ្រាមគឺជាអំពើប្រឡាយពូជសាសន៍ហើយក្រៅពីនោះត្រង់ក៏មានបន្ទូលអំពីបញ្ហានៃការបំរែបំរួលអាកាសធាតុនៅក្នុងទិវាកុមារអន្តរជាតិផងដែរ